ចង់គិតថាលើក្រោយយើងបានរកស៊ីជាមួយគ្នាទៀតណាអូប្រកបដែរតកែដើមឆ្នាំក្រោយនេះក្រុមហ៊ុនខ្ញុំគិតចេញមហោបើថ្មីថ្មីមកទៀតណាអាក្បួនវិញសម្រាប់ហើយនៅតកែសម្រួលរស់ជាបន្តិចប៉ុណ្ណោះបើអញ្ចឹងមានន័យថាដើមឆ្នាំក្រោយក្រុមហ៊ុនលោកនឹងចេញមហោបើថ្មីហើយហើយដូច្នេះពាក់កណ្ដាលឆ្នាំនេះខ្ញុំបានក្បួនមកហើយមែនទេអាក្បួននេះលើកនេះថ្លៃដល់ហើយតកែគ្មានបញ្ហានោះទេបាទដូច្នេះពេលណាទៅខ្ញុំបាទក្បួននោះបាទតកែមានប្រាក់ពេលណាចំពោះខ្ញុំគឺត្រៀមខ្លួនចានិចយកព្រមសบายមែនលេងជាមួយនរណាមិនលេងមកលេងជាមួយអារម្មណ៍ហ្អឡូហេខ្ញុំនៅរងនិយាយណាយ៉ាងម៉េចល្ងាចនេះចាំទទួលប្រាក់ចុះហ៎ត្រាដល់ថ្នាក់ដល់ផងហើយណាហេខ្ញុំប្រាប់ឲ្យតែខ្ញុំមិនមែនជាអាចមន់ទេខ្ញុំក៏មាន credit កូនសំគេដែរតាល្ងាចនេះចាំទទួលយកប្រាក់ចុះណាហេលាហេវាយកប្រាក់មកពីណាក៏លឿនម្ល៉េះទីប្រឹកបានល្ងាចនេះសម្រាប់នៅនឹងចេញនេះលោកនារងមិនចាំបាច់ទេខ្ញុំថាក៏និយាយរឿងចាំបាច់ឬក៏មិនចាំបាច់អីណាគឺខ្ញុំពេញចិត្តអត់នៅនឹងជាជាងអរគុណចាស់អាអញ្ជើញខាងក្នុងញ៉ាំទឹកមកកៅសិនទៅចាស់អរគុណច្រើនបាទអឺនៅនឹងចាននេះឆ្កែនេះវាធ្វើមើលតែធ្លាប់ស្គាល់ខ្ញុំអញ្ចឹងអញ្ចឹងខាងក្នុងសិនទៅចាស់បាទអូនេះនៅនេះចាំឆ្កែដល់ទៅទីផងមែនទេអូគឺថាអញ្ចឹងកថាបានអញ្ចឹងគឺសិនទៅចាស់ខ្ញុំទៅយកទឹកមកឲ្យចាស់កាហ្វេដែរទេអូប្រសើរណាស់ចាស់បានបាយអញហើយអានេះច
ុះណាមែននេះទៅមកពីណាហ្នឹងអូខ្ញុំទៅយកទឹកកាហ្វេនិងផ្លែឈើមកជូនលោកហ្នឹងអឺតែខ្ញុំចូលទៅតាមមិនក៏មិនឃើញតាំងទៅធ្វើដែរចាអូចូលទៅជួយលើកនាងនោះអីមិនអីទេលោកអរំជាមិត្តរបស់ច្បាយខ្ញុំចាបងអួយបានធ្វើក៏បានចាខ្ញុំគិតលាទៅវិញសិនឯងបានអូមកឆាប់ទៅវិញម្ល៉េះចាមិនអីទេបានបាយបាយនេះនេះមើលស្កប់ចិត្តទៅណាព្រោះពេលនេះនេះដូចដើមវិញហើយនេះនេះក៏ភ្លេចរឿងរ៉ាវទាំងអស់នេះដែរមិនចឹងណាមិនដឹងជាមូម៉ៅឈាមឆៅរណាដែរទៀតទៅអ្នកកំឡោះមិនមែនរឿងយើងទេក៏មើលរបស់ខ្ញុំណាមិនចឹងណាអត់ទៀតហ្នឹងមិនគួរអត់សោះហេមិនបាត់បាត់តាណាហ្នឹងឬក៏ខ្មៅតាណាណានេះទៅលោអភិជាតិទេថ្ងៃនេះអត់មកធ្វើការទេបានអូយតាណាចឹងណាបាត់រឿងសុខភាពហើយនាងខ្ញុំកាលឡើងមកពីណាអឺលោកនារងឲ្យមកចាបងមកនារងមកទីនេះចាអើហើយគាត់នេះមិនប្រាប់ខ្ញុំមិនផងគឺចាហេតុអីទៅអើអើខ្ញុំជាម្ចាស់ផ្ទះនៅទីនេះនារាជួយនារាជួយគួរតែប្រាប់បើខ្ញុំមិនដឹងណាជួយខ្ញុំប្រាប់អ្នកឯងតើបើជាបើខ្ញុំមិនសួរមានប្រាប់ខ្ញុំដែរទេគឺយ៉ាងម៉េចគឺអត់មានអីទេប៉ុន្តែលោកនរងមកដោយចេតនាមិនល្អទេបានជួយខ្ញុំគ្រប់សិនមានធ្វើស្អីគេដែរគ្រាន់តែប្រដៅបន្តិចបន្តួចនឹងឯងថាបន្តិចនឹងប៉ុណ្ណាគ្រាន់តែឲ្យគេ
រៀងចាស់រហូតដល់លែងហ៊ានមកទៀតនឹងអាចាឡងច្បាស់ច្បាស់អត់ខឹងនឹងខ្ញុំទេរឿងអីដែលខ្ញុំត្រូវខឹងអ្ហ៎បានស៊ីស្បែកក៏មិនបានប្រើយកឆ្អឹងជួកទៀតណាខ្ញុំសូមប្រទានទោសផងចាស់ព្រោះធ្វើច្បាស់នេះក៏ដាច់សាហាវចាមើលទៅនាងកាន់ត្រូវថៃមែនទេណាខ្ញុំក៏ព្យាយាមធ្វើគ្រប់បែបយ៉ាងតាមពាក្យច្បាស់ត្រាប់ដែរល្អអញ្ចឹងខ្ញុំសូមបញ្ជាឲ្យនាងចូលទៅក្នុងជាគៀងទៅញ៉ាំហើយអូអញ៉ាំនៅខាងក្រៅរៀបរយហើយចាខ្ញុំទៅស្នេហ៍ចាThank you.
ងយកនារីនេះឲ្យពីទៅណាលោកច្បាស់តាថាយកទៅឲ្យម្ចាស់គេវិញចាអោចង់បងអៀងក៏ដឹងថាម្ចាស់គេនៅណាហើយឯងអើយលោកច្បាស់តាទៀតដែរថានៅម្ដុំអូហ្វីចាចម្លែកណាចម្លែកមែនមានម៉ាំនៅលោកអភិឆាននៅទីណាគេដែរខ្ញុំសិនណាលោកអ៊ីតលោកអ៊ីតលោកមានការអីមែនទេបានជាមកតាំងពីព្រលឹមដូច្នេះគឺខ្ញុំយកឯកសារផ្ទុកនៅក្នុងបន្ទប់នៃនាងណាំណាសំស៊ីមានកូនសោតែទេលោកចូលទៅចោលខ្ញុំទើបនឹងបោសសម្អាតរួចមិញនេះឯងចាអរគុណច្រើនបាទមិនអីទេចាមានការសោកស្ដាយណាស់ណានីងនៅក្នុងបន្ទប់នេះស្អីណារហូតដល់សាកវិធមុនកុំភ្លេចពូនលេខារបស់ខ្ញុំផងលោកនៅជាមួយខ្ញុំស្អីណារហូតដល់សាកវិធមុនមិនយូរប្រហែលទេណាណាអត់ខ្មត់សិនទៅណាលោកអបឆានខ្ញុំថាលោកនៅស្ងៀមទៅល្អជាងណាណាបើសិនជាធ្វើបែបនេះគេមិនឃើញវិញច្បាស់ជាខ្មាស់គេស្លាប់ហើយតែគេដឹងនោះបងទៅចាំខាងក្រៅហើយណាមិនបាច់មិនតាន់ពេកទេគនេះហានេះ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 ស្បាយចិត្តទេនៅសុខភាពមិនទេលោកសុភ័ណ្ឌគេមិនស័ក្តិសមនឹងនារីនេះទេចាលោកចាំប្រាប់ថាយ៉ាងម៉េចដែរទេពិតមែនណាប្រុសព្រះនារីបែបនេះនៅជាមួយក៏គ្មានសុភមង្គលដែរនាងយ៉ាងម៉េចហ្នឹងប្រុសដែលព្រះនារីវាមិនប្រមាណទេតែស្អីព្រះបរិសវិញណាទៅវាអកមើលដូចជានាងអញ្ចឹងទៅសងសានណាក៏បាក់ដៃគេដែរខ្ញុំចង់ឲ្យនាងស្ដាប់ខ្ញុំផ្លាស់ផងទៅផងចាំឡើងបាទខ្ញុំមិនដឹងនាងនេះណាធ្វើម៉េចទៅនាងនេះគេស្ដាប់ខ្ញុំខ្លាំងនោះលោកយាយរឿងបែបនេះណាតែកម្មអ្នកណាគឺកម្មអ្នកនោះហើយជួយមិនរួចទេព្រោះនាងនេះស្អីគេនោះចង់កេងតាមពេកស្លាប់ទៅចុះបន្តិចទៀតទឹកភ្នែកជូតក្បាលជង្គង់ហើយអុយចិត្តដល់ពេលវេលាហើយពេលនេះទេចាពេលនេះអ្នកទាំងពីរនោះសាបវេទមន្តខ្លាយមកជាមនុស្សដូចដើមវិញនឹងណាអុយនាងម៉ាំនាងម៉ាំទេហ៎គាត់ហៅនាងរកអីដែរនឹងអ្នកនាងចូលមកតាំងតពីឆ្នាំណាមិនបានជាខ្ញុំមិនឃើញចឹងនោះខ្ញុំក៏មិនដឹងអីណាអើយតែខ្ញុំមានអារម្មណ៍ចម្លែកណាស់ខ្ញុំយកសំណើអើយ
់ឃើញអីដែរទៅចាប់ខ្ញុំយកទៅកាត់ដេកឆ្នោតខ្ញុំនិយាយថាខ្ញុំនេះទីជាស្អីដែរទៅអ្នកនាងណាំចេញទៅវិញចុះអត់មានអីទេអឹមខ្ញុំក៏ធ្វើមកកាយណាចាប្រាប់ផងក៏មិនបានខ្ញុំថាថាជាឆ្កែនេះណាមិនអាចទៅរួចទេឆ្កួតមែនមានតែការកាត់ប្រាក់ណាបាទណាមានអីថ្មីអត់អត់លោកពិឆាតរកឯនឹងបាទខ្ញុំរត់ដល់នឹងបើលោកដើរជើង4បែបនេះមើលតែមើលតែស្អីមើលតែកុំឲ្យខ្ញុំនិយាយឡោះជាងខ្ញុំមកទីនេះធ្វើនឹងខ្ញុំកំឡុងដែរចង់មកនិយាយស្អីជាមួយខ្ញុំទៅដឹងហើយលោកអភិជាតិអឺអឺអុយខ្ញុំថាពួកលោកពួកឈួតអីនេះទៅឈួតដែរអឺអឺអ្នកណាគេឈួតដែរនេះសុកសងស្រាប់តែមកលូនរកស្អីដូចណាឯខ្លួនវិញធំមើលតែឆ្កែចឹងឯងនិយាយពីឆ្កែនេះគ្នាគឺច្បាស់នៅខាងមុខនោះអ្នកណាយកឆ្កែមកទីនេះហ៎ក្លិនឆ្កែទាំងរស់ហើយទៅធ្វើការទៅអឺមិនការទេណាព្រោះក្រុមហ៊ុនយើងជាក្រុមហ៊ុនលក់ដល់ឆ្នាំស្រាប់តែមានឆ្កែមកនៅទីនេះនាំគ្នាទៅតាសំស៊ីឲ្យឆៃឆេះរកសិនសំស៊ីមានតែអីអើយលោកអភិជាតិមកសុំជួបចាពេលនេះខ្ញុំចង់ជួបអ្នកណាទេអស់ខ្ញុំខ្លួនអើយអាអាគេចូលមកចាលោកអភិជាតិសុំជើញមានតែដូចចាំខ្ញុំដូចជាច្បល់ច្បល់បោះហាញតាមពីយកមិញខ្ញុំយកសថាខ្ញុំខ្លាចឆ្កែដូចដាក់ក្រុមផងនោះខ្ញុំទៅយឹមផ្ទះអាទិត្យចុះសិនចាំនិយាយថាលោកខ្លាចឆ្កែបាទចាំណៃណាខ្ញុំក៏យកសត្វដែរប៉ុន្តែដូចជាទៅទៅថាមិញនេះនឹងយកសត្វថាខ្លាចទៅជាឆ្កែដែរមែនទេមែនហើយអីយកសត្វឲ្យប្រដាស់មិញតែម្ដងមែនហើយចាយើងសត្វទៅប្រដាតាំងតែលោកនរមរីកាលោកហើយនឹងតែរឿងចិត្តដំណាក់ដល់ណាហើយអឺនៅទីបានអញ្ចឹងចុះចាំខ្ញុំទៅសួរគេឲ្យទៅខាងណាបាទលោកថាខ្ញុំថាផ្ទះនោះប្រកាសជាមានខ្មៅហើយបាទថាលោកធ្វើមិនសប្បាយទេលោកនិយាយមកចុះមិនអញ្ចឹងទេខ្ញុំនិយាយមែនទេនឹងវាមានអីផ្លៃផ្លៃដល់ហើយលោកអភិជាតិជាពិសេសនឹងចិន្តនាឬក៏ជានិស្ស័យគេនោះនេះលោកថាស្រីម្នាក់នោះមានអីចម្លែកគឺមែនតាចានអ្នកនំទូរស័ព្ទប្រាប់មកថាចេញនេះជាសតាំងសតាំងសតាំងថាម៉េចហ្នឹងអត់អត់ទេអត់មិនបើខ្ញុំលេចច្បាស់ទៅហើយលោកនិយាយថាស្អីសាសតាំងស្អីគេបាទលោកលើហើយតាមសួរទៅទៀតអើយលោកអភិឆានខ្ញុំថាអ្វីអ្វីគ្រប់យ៉ាងនេះវាអាចកើតឡើងបានណាលោកក៏និយាយរឿងនេះតាមទីណាតែគេថាយើងទៅពីនេះឡប់ស្ទេទៅអញ្ចឹងចុះយើងទៅរកផ្លូវចូលទៅផ្ទះនោះឲ្យបានសិនតែទៅទៅនៅពេលដែលនាងសតាំងនោះមិននៅចាំខ្ញុំនិយាយជាមួយនាងណាម្ដងទៀតអឺបាត់ហើយបើមិនប៉ះក៏មិនដឹងដែរអ្នកណាចេះហេឡូបានតើកាដេកឆាមិនទេយ៉ាងម៉េចណរងមហោបើក្បួនថ្មីរបស់លោករួចរាល់ហើយនៅ
អេកំពុងតែនឹកដើមសាផងអាទឹកក្រោយនេះរៀបរយហើយឡបើវាវឹកមែនយកទៅចោល5ទៀតបាទអូយតាកាម្ដងនេះខ្ញុំសុំបានអឺ10លានចុះបានតែត្រូវបានរបស់មុនណាឯរឿងប្រាំងចាំនិយាយគ្នាទៀតបាទតាកាសម្រាប់តាមនឹងចុះណាលាសិនបាទ10លានអាចបន្តបានយូរតាបាទសូមជួយថៃផោរឹកមុនថ្ងៃត្រង់ផងកុំអរំអីចាតាមពិតលោកអាចខ្ញុំទៅយកកិច្ចការនៅក្នុងបន្ទប់ក៏បានដែរចាមិនបាច់ពិបាកយកកិច្ចការមកឲ្យខ្ញុំដល់ទីនេះទេខ្ញុំចូលទៅក្នុងបន្ទប់លោកល្អជាងអើខ្ញុំត្រុកលោកថ្វីសិនបាទអ្នកនាងសូរបស់ដែលអ្នកនាងឲ្យទិញអត់មានទេចារួចចូលទៅទិញអីមកនឹងក៏ច្រើនម្ល៉េះអូចំណេញឆ្កែចាអ្នកនាងណាំឲ្យខ្ញុំទៅទិញហាអ្នកនាងណាំរ៉ាឌីចិញ្ចឹមឆ្កែមែនទេខ្ញុំដូចជាមិនដែលលឺទេណាខ្ញុំក៏មិនដឹងដែរខ្ញុំទៅសិនហើយកុំឲ្យអ្នកនាងណាំចាំយូរអត់លោកអ៊ីតក្រែងលោកខាងទៅរកលោកថាវីមែនទេអើខ្ញុំទៅទៅនៅឃើញថាមានឯកសារត្រូវសញ្ញាណែចេតនាឆាប់ទៅពីមក